អង្គការអភិវឌ្ឍនារីខ្មែរសហការជាមួយមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនៅសាខាពោធិ៍សាត់និងដៃគូអភិវឌ្ឍគម្រោងធនធានជលផលតាមវាលស្រែនៃកម្មវិធីសន្តិសុខស្បៀងសម្រាប់អនាគតនៅកម្ពុជាប្រចាំឆ្នាំក្រុមជំនួយរបស់ទីភ្នាក់ងារសហរដ្ឋអាមេរិកដើម្បីអភិវឌ្ឍអន្តរជាតិតាមរយៈអង្គការ Wolfie ប្រចាំនៅកម្ពុជាបានរៀបចំសិក្ខាសាលាឆ្លុះបញ្ចាំងពីការអនុវត្តផែនការគម្រោងប្រព័ន្ធជលផលតាមវាលស្រែត្រូវបានបញ្ចប់នៅថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2019បន្ទាប់ពីបានដំណើរការអរិយៈពេល2ថ្ងៃនោះរួចមកនៅស្នាក់ការសាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់លោកស្រីលូវសំណាននាយិកាអង្គការអភិវឌ្ឍនារីខ្មែរខេត្តពោធិ៍សាត់និងកញ្ញាឧបិហុងប្រធានអង្គការ Wolfie ប្រចាំនៅកម្ពុជាបានថ្លែងថាសិក្ខាសាលាដែលមានរយៈពេល2ថ្ងៃនេះដើម្បីផ្តល់ឱកាសជូនដល់តំណាងសហគមន៍ស្រះជំរកត្រីចំនួន33កន្លែងស្ថិតក្នុងតំបន់គោលដៅទទួលបានការចែករំលែកបទពិសោធន៍ល្អល្អក្នុងការអភិវឌ្ឍផែនការឆ្លុះបញ្ចាំងការកែលម្អការគ្រប់គ្រងស្រះជំរកត្រីសហគមន៍បង្កើតកិច្ចសហការជាមួយស្ថាប័នពាក់ព័ន្ធអង្គការដៃគូអភិវឌ្ឍផ្សេងៗព្រមទាំងពិគ្រោះយោបល់រៀបចំផែនការសម្រាប់អនុវត្តប្រចាំឆ្នាំ2020ជាមួយគ្នានោះបានដាក់ចេញនូវផែនការសកម្មភាពចំនួន5ក្នុងនោះ1រចនាសម្ព័ន្ធគ្រប់គ្រង2ការធ្វើផែនការ3ទំនាក់ទំនងនិងកិច្ចសហការពីគ្រប់ភាគី4ការគៀងគររដ្ឋធនធាននិង5ការចូលរួមរបស់ស្ត្រីលោកចេងឡៃអភិបាលរងនៃគណៈអភិបាលខេត្តបានលើកឡើងថាសិក្ខាសាលាពិនិត្យឃើញថាមានទាំងប្រសង់អាជ្ញាធរស្រុកក្រុងឃុំសង្កាត់ភូមិគណៈកម្មការស្រះជំរកត្រីនិងមន្ទីរពាក់ព័ន្ធនិមន្តនិងអញ្ជើញចូលរួមដើម្បីទទួលបាននូវបទពិសោធន៍និងផែនការសម្រាប់អនុវត្តឆ្នាំ2020បន្តទៅទៀតជាការពិតណាស់ថាត្រីគឺជាអាហារចាំបាច់សម្រាប់មនុស្សសត្វដែលមាននៅតាមបឹងបួរស្ទឹងប្រឡាយព្រែកជាដើមដោយសារតម្រូវការច្រើនលើសលប់គួបផ្សំជាមួយការប្រែប្រួលអាកាសធាតុពិសេសការលបលួចប្រើឧបករណ៍ខុសច្បាប់នោះផងដែរដែលនាំឲ្យប៉ះពាល់ដល់ការពងកូនរបស់ត្រីបានធ្វើឲ្យបរិមាណត្រីនៅតាមបឹងស្ទឹងបួរព្រែកប្រឡាយមានការថយចុះគួរឲ្យកត់សម្គាល់ដូច្នេះដើម្បីកាត់បន្ថយនៃការបាត់បង់ត្រីនិងជួយសម្រួលដល់ជីវភាពនៃការរស់នៅរបស់ប្រជាពលរដ្ឋនោះយើងត្រូវតែរួមគ្នាថែរក្សាការពារនិងអភិរក្សធនធានជលផលឡើងវិញហើយវិញទៀតត្រូវធ្វើឲ្យមានទីជម្រកត្រីសំរុំនិងមានសុខសាន្តនៅតាមវាលស្រែបឹងប្រឡាយស្ទឹងព្រែកនិងស្រះត្រពាំងលោកបានថ្លែងទៀតថានៅរកការលុបបំបាត់បាត់ល្មើសនេសាទគឺជាភារកិច្ចរបស់យើងទាំងអស់គ្នាមិនមែនតែមន្ត្រីជំនាញជលផលតែមួយនោះទេគឺទាំងអាជ្ញាធរស្រុកក្រុងឃុំសង្កាត់សហគមន៍ប្រសង់ប្រជានេសាទនិងកងកម្លាំងប្រដាប់អាវុធរួមសហការគ្នាធ្វើយ៉ាងណាសម្រេចឲ្យបានជោគជ័យក្នុងការស្ដារឡើងវិញនៃវិស័យជលផលស្របតាមយុទ្ធសាស្ត្រទូទាំងប្រទេសធ្វើយ៉ាងណាសម្រេចឲ្យបាន1200ស្រះជំរកត្រីក្នុងដំណាក់ឆ្នាំ2019ក្នុងនាមរដ្ឋបាលខេត្តលោកក៏សូមថ្លែងអំណរគុណដល់ម្ចាស់ជំនួយនិងសូមឲ្យលោកស្រីយកចិត្តទុកដាក់ស្វែងយល់និងចូលរួមគាំទ្រគម្រោងបង្កើនធនធានជលផលរយៈពេល5ឆ្នាំក្នុងខេត្តពោធិ៍សាត់ទទួលបានជោគជ័យនៅក្នុងខណៈនោះអង្គការអភិវឌ្ឍនារីខ្មែរក៏បានប្រគល់ជូនលិខិតសរសើរអមដោយរង្វាន់ជាថវិកាដល់ស្រះជំរកត្រីសហគមន៍ចំនួន5គឺក្រុមការងារវិដំឡៃមានស្នាដៃល្អរួមទាំងចំណាត់ថ្នាក់លេខ1ស្រះជំរកត្រីសហគមន៍ដំណាក់ក្រាញ់បឹងកំពែងត្រាំពែវត្តកំពាងនិងបឹងព្រះចំបក់